បងប្អូនស្ដាប់ខ្ញុំឲ្យគិតត្រិះរិះពិចារណាគេថាអ្នកធំស្រុកខ្មែរអត់គោរពច្បាប់អត់ក្លាច្បាប់បងប្អូនស្ដាប់ទៅដូចធម្មតាត្រូវហើយអ្នកធំស្រុកខ្មែរអត់គោរពច្បាប់អត់ក្លាច្បាប់ថាគេនិយាយគ្រប់តែគ្នាបើជាបរដ្ឋ4 10លានអ្នកយល់ថាអញ្ចឹងថាអ្នកធំស្រុកខ្មែរអត់គោរពច្បាប់អត់ក្លាច្បាប់និយាយពីអង្គការសង្គមស៊ីវិលវានិយាយចឹងហ្នឹងហើយអ្នកធំត្រូវធ្វើជាគំរូគេអ្នកធំត្រូវគោរពច្បាប់សពថ្ងៃមកពីអ្នកធំមិនគោរពច្បាប់អ្នកធំមិនក្លាច្បាប់ថាខ្ញុំដូចកូនក្មេងឃ្វាលគោទៅប្រឆាំងមួយគេអស់4 10លានអ្នកហ្នឹងបងប្អូនខ្ញុំថាខ្លាចអីមិនអាចច្បាប់ហ្នឹងបើវាមិនគួរឲ្យខ្លាចផងនេះហាហើយអ្នកធំមិនខ្លាចច្បាប់ខ្ញុំថាមិនមែនទេមកពីច្បាប់មិនគួរឲ្យខ្លាចបច្ច្រាគ្នាបងប្អូនបច្ច្រាដូចយើងចាំតោមកក្នុងផ្ទះយើងកាន់តាមកូនងារហូតដល់ធំយើងកាន់រងថ្ងៃដល់ពេលគេមកគេថាហីអានេះអត់ខ្លាចតោទេវៃមិនអត់ខ្លាចតោទេបងប្អូនមកពីតោហ្នឹងអត់គួរឲ្យខ្លាចយល់អត់កន្លែងហ្នឹងមកពីតោវាអត់គួរឲ្យខ្លាចសាក់យកតោក្នុងព្រៃមកដាក់មកចុះបំរត់បាដៃបាជើងអាអ្នកកាន់តោនោះមកពីតោនោះវាគួរឲ្យខ្លាចយល់កន្លែងហ្នឹងអត់បងប្អូនគេថាស្រុកខ្មែរហ្នឹងអ្នកធំអត់គោរពច្បាប់អត់ខ្លាចច្បាប់ខ្ញុំថាមកពីច្បាប់ហ្នឹងវាមិនគួរឲ្យខ្លាចហើយយល់អត់ចេះតែអ្នកធំគោរពច្បាប់អ្នកធំគោរពច្បាប់អ្នកធំខ្លាចច្បាប់ថាវាមិនខ្លាចទេមកពីច្បាប់មិនគួរឲ្យខ្លាចហើយយកអ្នកធំហ្នឹងមកស្រុកថៃតិចមើលមកពីច្បាប់គួរឲ្យខ្លាចចុះទស្សនៈមួយនឹងធំណាបងប្អូនធំណាបច្ច្រាគ្នាអញ្ចឹងគេថាអ្នកធំមិនខ្លាចច្បាប់ខ្ញុំថាមែនទេមកពីច្បាប់មិនគួរឲ្យខ្លាចតែនឹងទស្សនៈធំណាបងប្អូនខ្ញុំឆ្លោះទាស់តែងពេញគណៈបកសំរងស៊ីត្រង់ទៅនឹងបងប្អូនណាអង្គការសង្គមស៊ីវិលសិតតែបណ្ឌិតគេនិយាយតែអញ្ចឹងរងងាយខ្ញុំថាធុញចុយរំលាយបណ្ឌិតឲ្យប៉ិនប៉ាន់ណានៃស៊ីប្រាក់ខែអង្គការសិត5,000-6,000អង្គុយនិយាយឡើងអត់បានការបងប្អូនអ្នកធំត្រូវធ្វើជាគំរូដល់ប្រជាពលរដ្ឋអ្នកធំមិនគោរពច្បាប់អ្នកធំមិនខ្លាចច្បាប់អញ្ចឹងរងហើយហើយនិយាយពីប្រជាពលរដ្ឋគេស្ដាប់ទៅអូយត្រូវហ៎ហេលោកស្រីបណ្ឌិតនេះនិយាយត្រូវមែនតើហ្មងអ្នកធំស្រុកខ្មែរអត់ធ្វើគំរូឲ្យគេអត់ខ្លាចច្បាប់ខ្ញុំថាអត់ទេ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 មកពីច្បាប់មិនគួរឲ្យខ្លាចទស្សនៈមួយនឹងធំណាបងប្អូនធំណាស់បច្ច្រាគ្នាអញ្ចឹងអាអ្នកធំមិនខ្លាចច្បាប់គឺអញ្ចឹងដល់ពេលយើងថាអាច្បាប់មិនគួរឲ្យខ្លាចហ្នឹងគឺអញ្ចឹងបើអ្នកធំមិនគោរពច្បាប់យើងសំណូមពរឲ្យអ្នកធំគោរពច្បាប់បើបងប្អូនយល់ថាអ្នកធំមិនគោរពច្បាប់បងប្អូនសំណូមពរឲ្យអ្នកធំគោរពច្បាប់ហើយបើអ្នកធំសម័យឥឡូវមិនគោរពច្បាប់បងប្អូននឹកឃើញដល់ការដោដោអាផ្សេងមកឲ្យវាគោរពច្បាប់ខ្ញុំថាអាចកែណាក៏វាមិនគោរពដែរអាចកែណាក៏មិនគោរពដែរច្បាប់អញ្ចឹងហ៎បងប្អូនកាត់តបន្ថយអំណាចរដ្ឋទៅដាក់យន្តការ8ចំណុចមើលដាក់ដល់ដាក់យន្តការ8ចំណុចអាណាក៏គ្រប់ច្បាប់ដែរបងប្អូនមិនអ្នកធំមិនគ្រប់ច្បាប់ទេមកពីច្បាប់មិនគួរឲ្យគ្រប់ហើយត្រង់ចំណុចហ្នឹងបងប្អូនអាចំណុចដាក់យន្តការ8ចំណុចហ្នឹងបើបែងក្បាលយើងទាំងអស់គ្នានេះរៀននេះវាមិនចូលរួមធ្វើទេធ្វើមិនបានទេគេអ្នកមានគេប្រើលុយគេអ្នកមានអំណាចគេប្រើអំណាចយើងពួកអាលហាមនេះពួកអារ៉ងគ្រោះនេះមិនដឹងមានអីប្រើទេមានតែរួមគ្នាហើយថ្ងៃនេះរួមវាមិនបានដល់រួមមិនបានស៊ីអាចទៅចឹងរួមមិនបានស៊ីអាចទៅធ្វើកាចគេនៅថៃនឹងទៅរាប់លាននឹងទៅចឹងទៅហើយបើប្រមូលគ្នាបានណាបងប្អូនហើយបងប្អូនអាណាក៏ខ្លាចដែរបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងណាមកប្រភពលោកមិនខ្លាចអាណាទាំងអស់តែខ្លាចតែប្រជាប្រដ្ឋខ្មែរណាខ្លាចតែហ្មងសពថ្ងៃខ្លាចពួកកម្មកកាត់ដេរចិត្តតងប់ហ៎ដាក់ឲ្យគេថើបរងងាយនោះគាត់អត់ខ្លាចពីណាទេបងប្អូនអាមេរិកកាំងក៏មិនខ្លាចគៀបសង្កត់សេដ្ឋកិច្ចគាត់ថាងប់អញអីខ្លាចតែពួកយើងហ្នឹងខ្លាចតែពួកយើងហ្នឹងហ្មងបងប្អូនអញ្ចឹងបានខ្ញុំទៅស្រុកក្រៅគេថាហេលោកឯងមកហ្នឹងតើលោកឯងចង់ឲ្យខ្ញុំជួយអីដល់ប្រជាប្រដ្ឋខ្មែរខ្ញុំថាមិនបាច់ជួយវាទេមិនបាច់ជួយទេដើម្បីកាត់បន្ថយអំណាចរដ្ឋទៅចូលតែ1ខែ100លុយខ្មែរធ្វើបានហើយម្នាក់តែ100លុយខ្មែរ2 3 10លានអ្នកហ្នឹង100លុយខ្មែរទេជួយប្រទេសខ្លួនឯងបានហើយអញ្ចឹងមិនថាបាច់ជួយវាទេមក100លុយខ្មែរជួយខ្លួនឯងបានបាច់ជួយទេឲ្យចេះជួយខ្លួនឯងផងកុំទ្រលាប់ឲ្យតែគេជួយមនុស្សហ៎បងប្អូនអាគេជួយអអាគេជួយឲ្យអហ្នឹងបងប្អូនបងប្អូនចំណាំមើលមនុស្សចេះគេហៅមនុស្សអត់កណើតអាមនុស្សមានកណើតទៅបងប្អូនគេឲ្យស្រក់ទឹកភ្នែកហ្មងមិនងាយយករបស់គេទេបងប្អូនអាគេឲ្យអអាគេឲ្យអណាអាមនុស្សអត់កណើតបងប្អូនចេះជួយខ្លួនឯងពេលគេហុចមកឲ្យយើងណាយើងឈឺចាប់ក្នុងខ្លួនរបស់យើងហ្មងអានឹងគេហៅមនុស្សមានកណើត
รื่องทมยังเกคือนตรังท่าเยื่ออัดบานกัดมันทอยอำนาจอรบานในยุรัฐมันไตรเรื่องตะนังบองโอนเรื่องตะนังยัยไปกวาดล้างจางสักไงใส่กบกวาดแล้วก็ทันลุยปีนาทางลุยกวาดพญาเนบอเต้เขมียนเต้ขมียนลุยพญาบอเต้เร่ลุยกวาดเตยสลาเรียนตีเป็ดเลยถนอมไว้ยื่องสู้กวาดเถิงแล้วเตยก็ไหลน้องปัดบานมาปีธนาตรงวะเฉินนะจังสู้ตับจังให้หอซีไอเบียขายแต่ปีป้อนเนี่ยเอาเฉินไหมโยเลยแต่กอสางถนนกอสางสลาเรียนเหมือนตีเปิดไอ้นาไอ้นายใจติดอ่ะแล้วไอ้นาตายยิ้มเรียงมากวาดไอ้นาโอ้ยปุกเรากางเงียบเจียกัดเดปุกจูนประไข่เดย์หลังเดย์หลังกัดรึโดนบาดมวยมวยไอ้นั่งประเดย์หลังกัดรึโดนบาดมวยมวยปุกจูนประไข่ปกรอกางเงี้ยบัญชีกัดเดปกจูนประไข่โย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 จูนประไข่ไอเตหลังการหรือโดนบาดเหรอปนใส่ใส่กรรมกรกิลดเท้าเตี้ยอันให้ชกประจังซะในสีใบจบซะนะโดยหัวหายแต่มองสกมาให้บางปนยี่โดยหัวหายเปย์จะหมองอ่ะบางปนบางปนน่ะมันนึกขึ้นไปหยอกตัวขลุ่นนะบางปนปะยอตัวคลัวนะโดยปะเกลจังบ่าวๆนะเกเธอสะไอ้จุ่มวิ่งตาปะเกลนะจุ่มวิ่งตาปะยอตัวคลัวนะจ้องเอากรรมกรถามก็เรื่องตาสลักจนาวนั้นเธอสลาเรียนตีปัดก็ตานั้นปะตาจังดาวไปยังเมื่อจำเริงจัดตื้อเสดียงตาเนี่ยศาสนาเธอทำไมคุณอายเนี่ยนะให้ลดเท้าเกให้เมินติ้งเมื่อให้ยอตักจัดจ้องเมาเปรียบเทียบจมวยเยอะตักจัดเยอะจะตักจัดพอดอลเอาเยอะบ่าวๆตั้งไปขย่มเนื้อขนมกระดาษปะซ้อมหนังสีบักขยมยอรุ่ยคล้วนนะบางปอนสัวขยมอันเมียปะบ้าไอ้น่ะเพะขายปีปอนปรามรอยนั่งอ่ะอดเมียนปะปนอันเมียนเกาในที่น่ะสมานั่งแบบสีกระเตี้ยวอ่ะอดเมียนหลบวัวอะไรอยู่บนบางปอนเตะตายไปอ่ะนัดขยมทัวกบรั่วแต่ไปอดเมียนปีนาเธอบ่าวเมียนปีนาเธอยังเจอแล้วสับไงบางปอนบ่าวบางปอนกรมกูซาขมวยในจมวันยำพองบ้านเอาดอกยำชกเธอเลยชกเธอสรุลเมื่อกระดาษจัดนั่งไปเชียบรักขมายได้หนูดอกเธอต้องมายับเองบ้านปูชกเธออ๋อสับไงปนปะบ้านั่งเธอมัดเตียงปูมันตาเยิ้งรวบรวมเครียดเหมือนบานหายบังโอนายกำลังระบายเยิ้งนั่งยอดแต่เธอไอ้อัดกาได้บังโอนบุญดับเลียนเนี่ยนั่งโดยอาจจะคุยทนายได้บังโอนตักมันกระทนเขาจอบเวียดบานเราจอบอัดบานจะรักอัดบานยอดจักรเจ้าดึงเขามันกระทนสัตว์ปั้นมาจอบบานนะบังโอนนักการจะคุยซีเยิ้งจังอ่ะปวดหามอ่ะเบิบดมเครียดบานนะบังโอนยอดแต่เธอไอ้กบานไอ้หลงอยู่รันตายอนสันคลาดตาปวดนะอันนี้คลาดไปนานเลยคลาดแต่ปวดเยิ้งนะขย่มเหม็นเอาตามขย่มเหม็นหน้าบังโอนสลับย่อมตื้อถ้าย่อมน้อมบังปอนเธอไอ้สลับย่อมตื้อแม่นตามย่อมเต้ให้แม่นประหยัดย่อมเต้อันนัดนั่งประกาศหายอ่ะอัดชอชั่วโมงไอ้เต้ย่อมมู้มันเธอตะนางเรียไอ้เต้ไอ้ปอนปอนขโมยขโมยชอตื้อการบีมอนทำประหารลอยยังทัดดักมองอันมีชอไอ้เต้ขโมยปูเต้กันอะไรปูเต้ยังยัยในไกลน้องไอ้เอาไปพบลูกกับบ้านดังปีกับนัดปะในวัดมาปูพองยัยไปเรื่องศาสนายัยไปเรื่องตำลายชีวิตก็เงาไม่หายขโมยวิ่งอ้อหักกำลังยัยมังบังปอนดักมวยชนะใหม่สัวตากระทำตอนสกอร์คำเวียสนาผองอักลาสอันสกอร์ลาทมือลงวะดังใจจะออกแก่ทำไมดังใจจะออกมองกึศดอกทำไมชึกบาลปะบะมองอ่ะบองโอนยอมทาสนับสันตื้อหัวจำยัยขี้เกร้อยบองโอนน่ะรถตะบาลสกขมายดักแต่ยนนาคาปมใบจำนวนจะจะบับบ่อยยืนคลางมองบองโอนนายกรัฐมนตรีตรกัดบรรทอยอำนาจบ้านนะบางปนเป็นน้องงะยังปาตกรรมก็ปาดบ้านน่ะเพราะไอ้บ่ยังกัดบรรทอยอำนาจจะให้นั่นแลงมีอังกฤษแลงมีไอ้นั่นโดยบารักโอบามาโดยโดนัลด์ทรัมป์ไปเนาะมีเรื่องอังกฤษคนไอ้นะอังกฤษนั้นงบนึงน้องอ่ะนึงรัฐบาลจ๊ะน้องงบนึงน้องอ่ะแม่นเรื่องเอาคนกวาดประอุ่นกวาดเต้อันเนี้ยกาเปียสวัสดิภาพนายกรัฐมนตรีหรือประธานในตะปะไดไปเดินจวบนึงน้องมั่งบารัฐตั้งไปอยู่ไว้เวียจำตะกาเปียสวัสดิ์เพียบบอลยูรันไตรนั่นเตะเราไปเยิ้งเรือดอยครุ่นเยิ้งเราเรือก็ทำมาเจ้เอาบะมายเรือบองโอนอันเรือเกาไหนจังถือตั้งเกตั้งเยิ้งเอาเยิ้งเรือเยิ้งเรือเกาเยิ้งไหนมันไปฉบับสกเกตเอาเรือหนุบ่เอาเรือถือเลยบ่อันมันเรือเกาอันมันเรือบองโอนอันมันเรืออันตกชัดอันเรือเกาไหนจังถือเลยเอาแต่เอาเรืออันนั้นก็เรือเกาไหนบองโอนไหนได้แต่สกเกตเอาเรือนายยุรันมันไตรจำมาล้างตึอองกระเนี่ยอกองระซาสันสกเมียนสรับในขนมรัฐบาลจ้าแต่ได้จำตะกาเปียสวัสดิ์เพียบบอลยุรันไตรไอ้เองตะเก็บบันยุรันไตรเรื่องอเมซอนสกเนี่ยปันตาบะหายอันตะประกาศปาตกรรมสมตนไตรได้ต
តែស្រុកខ្មែរវាអត់ចឹងបងប្អូនអត់ចឹងកន្លែងហ្នឹងដែលជាចំណុចកលឹះបងប្អូនកលឹះដែលយើងទៅបាតកម្មអាបានហ្នឹងខ្ញុំមិនដែលឃើញទេបងប្អូនស្រុកខ្មែរបាតកម្មទល់មួយច िवा យខេតសុំច្បាប់បាតកម្មពីច िवा យខេតមានឈ្កួតឯងទៅសុំបាតកម្មទល់មួយច िवा យខេតដល់ពេលសុំច្បាប់សុំច្បាប់ពីច िवा យខេតហើយចេះតែសុំរាល់ថ្ងៃយើងនេះសុំរាល់ថ្ងៃថ្ងៃណាគេមើលឃើញហ៎ដោយស្រុកខ្មែរស្ងាត់តែមិនឃើញបាតកម្មដោយអត់ប្រជាធិបតេយ្យហ៎អញ្ចឹងឲ្យមកក្តាំងតាហើយបាតកម្មនៅមុខសាលាក្រុងឯ2 3ថ្ងៃយកប្រជាធិបតេយ្យលេងបន្តិចតាអាហ្នឹងបើគេឲ្យបាតកម្មបាតបានប៉ិនលម្អគេទេណាអាហ្នឹងមកពីយើងភ្លើបងប្អូន11ឆ្នាំមកខ្ញុំឈរនិយាយឡើយហ្នឹងប្រាក់ប្រជាប្រដ្ឋថារដ្ឋបាលយើងសប្ងៃប្រមោផ្ដុំអំណាចបងប្អូនរដ្ឋបាលយើងសប្ងៃប្រមោផ្ដុំអំណាចស្ដាប់អត់បានដឹងអាទុកខ្ញុំជាអ្នកនយោបាយខ្ញុំថាអត់ទេខ្ញុំជាបងជាប្អូនជាក្មួយជាពូនៃក្រុមគ្រួសារយើងខ្ញុំគ្មានអ្នកឯណាក្រៅអំពីបងប្អូននឹងទេកុំទុកខ្ញុំជាអ្នកដតីឯណាទុកខ្ញុំជាបងជាប្អូនជាក្មួយជាពូនៅនឹងហើយសង្គមប្រជាធិបតេយ្យជាសង្គមរបស់យើងទាំងអស់គ្នាខ្ញុំចាំនៅអាយុ53ហើយមិនចង់បានអីទៀតមិនប៉ុណ្ណឹងស្ដាប់គ្នាអត់បានបងប្អូនស្ដាប់គ្នាអត់បានយូយូយកឯងទៅប្រៀបធៀបជាមួយមនុស្សដើររស្លឹកថ្នោតដើម្បីប្រយោជន៍ផ្ទាល់ខ្លួនយូយូយកឯងទៅប្រៀបធៀបអញ្ចឹងងាប់មនុស្សហ៎បងប្អូនដែលគិតពីប្រយោជន៍ផ្ទាល់ខ្លួនតែធ្វើស្អីក៏ឲ្យបងប្អូនទៅធ្វើស្អីក៏ដែរអញ្ចឹងមិនខ្ញុំឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែន30ថ្ងៃខ្ញុំមិនដឹងគាត់ឯងគាត់ចេញឯណារួចបងប្អូនបើវល់វក់ទាំងស្លឹកថ្នោតនោះតែធ្វើអីក៏វល់វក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 ់ទាំងស្លឹកថ្នោតឃើញតែបេះដូងអញ្ចឹងឯងបងប្អូនទៅធ្វើអីហោពុកពុកអង្គេទៅហោអង្អែលក្បាលកូនក៏អង្អែលគេទៅពុករកការងារវិជាកាត់ដេពុកជូនប្រាក់ខែបានតែដាក់រូបកាយទៀះពុករកការងារឲ្យខ្ញុំដូចថាមើលទៅខ្ញុំរឹងដើមទ្រូងបងប្អូនទៅនឹងបាទខ្ញុំចេះនិយាយថាខ្ញុំធ្វើមិនដូចមកមិនដាច់ញុខ្ញុំខ្ញុំធ្វើមិនដូចទេបងប្អូនខ្ញុំអៀនណាតើមែនតែនបងប្អូនកាត់មកស៊ីបាយមួយថ្ងៃ3ពេលបងប្អូនដោយអត់មានអនាជន់ក្បាលអត់មានអានិយាយលើបានទេបងប្អូននិយាយត្រូវទៅអ្នកនរគ្នាឲ្យខ្ញុំដើរសុំស្លឹកឆ្នោតជួយមិនបានទេបងប្អូនជួយមិនបានទេដូចសំរៀងស៊ីដូចកំសខាអីអាខ្មោចតៃហោងហីការប៉ិនត្រូវយកអីមកនិយាយពួកអទៀមចៅព្រៃអីប៉ិនគ្រាន់ថានិយាយខ្លះទៅបើមិនអញ្ចឹងឯងជីវរខ្មែរអ្នកគាំទ្រសង្គមជាតិមិនទាន់ចាប់ជាតិទេណាគាត់នេះមិនទាន់ហកកន្លែងចាប់ជាតិឃើញទេវានៅធ្វើបុណ្យ7ថ្ងៃវាសិន7ថ្ងៃហើយ100ថ្ងៃហើយនៅជូនចានជូនឆ្នាំងឲ្យឲ្យគេឥឡូវហ្នឹងណាតើចិត្តបោះឆ្នោតបានវាញ៉ៃញ៉ៃរកកន្លែងចាប់ជាតិឥឡូវអត់តនេះអា2 3លានអ្នកនឹងទៅណាស់ទេជួលច្បល់ជួលច្បល់អត់តរកកន្លែងចាប់ជាតិឃើញវាពងយំសោកខ្មោចឪខ្មោចម៉ែងប់ដល់ពេលឥឡូវហ្នឹងកំពុងចែកចានចែកឆ្នាំងគ្នាអីធ្វើបុណ្យធ្វើទានឥឡូវយកចានយកឆ្នាំងឲ្យគេវិញចិត្តដល់បោះឆ្នោតប្រហែល2ខែទៀតតែចាប់ដើមរកឲ្យពួក3លានហ្នឹងតិចណាស់ឯងបងប្អូនរកកន្លែងចាប់ជាតិខ្ញុំថានឹងឲ្យតាមតែមេអត់ព្រមយកខួរក្បាលទៅគិតត្រិះរិះពិចារណាតាមតែមេដល់ពេលមេនាំទៅធ្លាក់ជ្រោះរកកន្លែងចាប់ជាតិអត់ឃើញចឹងបងប្អូនណាតស៊ូម្ដងតស៊ូឲ្យស្រាច់ខ្មែរយើងអត់ទេតាផ្លឹបឡើងចាញ់បោគេទៀតចាញ់បោគេទៀតចាញ់បោគេទៀតយូយូអាក្ដោណាដូចក្ដោណាខ្ញុំថាឲ្យមើលទៅមើលឲ្យច្បាស់វាមិនដូចគ្នាទេហើយមើលឲ្យស្រួលមួយវាមិនដូចគ្នាទេគេចំណាំរបស់គេខុសខុសគ្នាដែរណាហើយចិត្តថាដូចគ្នាមិនវាហួហេតុបែបបងប្អូនខ្ញុំមិនដឹងនិយាយថាម៉េចមួយប្រជាពលរដ្ឋខ្មែរអាខ្លួនគាត់ខុសសោះគាត់មិនព្រមថាខ្លួនគាត់ខុសហ៎យើងថាសំរងស៊ីចេះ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 យើងប្រាប់តាំងពីយូរដល់ពេលតែសំរងស៊ីបោកគាត់គាត់អត់មាននិយាយថាអូយអញខុសមែនវៃហាក់ខំវាស្នានិយាយត្រូវហ៎អត់ទេណាដល់ពេលគាត់ចាញ់បោកហ្នឹងថាអាក្ដោណាឬក្ដោណាចង់ប៉ាត់មកដល់យើងអញថាឆែកមើលឥឡូវអត់ដូចគ្នាណាតានីដាក់ស៊ីលុយឥឡូវហ្នឹងអត់ដូចគ្នាកុំថាក្ដោណាឬក្ដោណាចុះដៅកាហាយខ្លួនគាត់អត់ដែរខុសអាគាត់ចាញ់បោកគេគាត់អត់ដែរខុសខ្ញុំឃើញអញ្ចឹងអញ្ចឹងបងប្អូនខ្ញុំនឹកសពសពខ្ញុំថាអើយខ្មែរអើយខ្មែរអាណាគាត់បានអញ្ចឹងមកខ្ញុំទុក LDP មួយនៅស្រុកខ្មែរហើយឲ្យក្មួយក្មួយធ្វើសិនទៅអញទៅក្រៅហើយមិនស្រួលអញទៅល្បីនៅក្រៅផ្អើលស្រុកខ្មែរមកឈ្នះឲ្យស្រុកខ្មែរវិញក៏មិនដឹងគាត់ទៅអញ្ចឹងខ្មែរយើងច្រើនអញ្ចឹងខ្មែរយើងលោតាយើងល្បីនៅស្រុកក្រៅហ្នឹងអូខ្ញុំស្នាល្បីឲ្យលោស្អីស្អីផ្អើលទិលចឹងតែចឹងជួនកាលយើងទៅធ្វើនៅក្នុងឈ្នះឲ្យស្រុកខ្មែរចាំមិនថាមួយមួយទុកនៅក្នុងសិនទៅធ្វើសិនទៅពូទៅក្នុងហើយតរលុយខ្ញុំឃើញគេនិយាយបាត់លុយច្រើនណាស់
មកវេទិកាលេងមួយលាននេះនោះមួយលានដុល្លារបងប្អូនស្រួលខ្ញុំមើលទៅឃើញនិយាយទី1បងប្អូនឃើញគេនិយាយអត់ចាញ់ពីដួងចិត្តឲ្យដូចពួកជោគជ័យបងប្អូនគេឆ្លាត់កប៉ាល់គេមើលខ្លួនគេគេធ្វើដើរគេធ្វើលើឆាកបងប្អូនវាមិនមែនទឹកចិត្តឲ្យបងប្អូនវាទឹកចិត្ត show off ហើយវាបង្ហាញរាងវាមើលហែងចង់ដូចអញណែអីចឹងគេធ្វើទៅគេធ្វើមកអីចឹងណាគេធ្វើលើឆាកហើយគេនិយាយអង់គ្លេសគេធ្វើដៃគេធ្វើជើងខ្ញុំអត់ឃើញអាទឹកចិត្តឲ្យវាមានអាទឹកចិត្ត show off ថាអញលយហែងចង់លយដូចអញពួកអាដៃគ្រប់គ្នានេះហាហែងចង់លយដូចអញហែងហ៊ានតាមអញវាអត់ទឹកចិត្តឲ្យទី1ទី2កំណត់របស់វាបងប្អូនវាកំណត់ចេញពីបំពោកអញឲ្យអញដូចដបោកចឹងវាថែមអញចឹងបំពោកអញយើងធ្វើធូនចែបានមកអញបំពោកអញអ្នកសាសនាបំពោកអញធូនចែបានបនបំពោកអញដល់ពេលប្រពុតកាយអញអស់អញហើយខ្ញុំនេះកាយអញដែរអញវាចង្រៃដល់ពេលខ្ញុំមើលឃើញពិភពលោកខ្ញុំថាអូដើរខុសបងប្អូនសត្វតែបំពោកអញដល់អញ្ចឹងហើយបានខ្ញុំក្តោបមកខ្ញុំថាចំណុច3បងប្អូនទី1ខាងនយោបាយទី2ខាងសាសនាទី3ខាងសិលធម៌សង្គមមនុស្សដើម្បីឲ្យคลายទៅជាមនុស្សបងប្អូនទី1ត្រូវយល់ពី universeយល់ពីធម្មជាតិជុំវិញខ្លួនប្រពុតលោកសិក្សាធម៌ធម៌គឺជាសភាវៈត្រង់ត្រង់លោកជុំវិញខ្លួនរួមទាំងយើងផងទី1គឺមនុស្សត្រូវដឹងអាហ្នឹងបងប្អូនអារឿងចំណាយលុយក្នុងកិច្ចការសាសនាខ្ញុំមិនទាន់ជំទាស់ទេបងប្អូនសំខាន់បំផុតទៅគឺបងប្អូនស្គាល់ថាអាងាប់ទៅវាកើតមែនអត់វានៅឋានសួគ៌មែនអត់វាមានពលឹងមែនអត់វាទៅនៅជាមួយយេស៊ូវអត់បងប្អូនសិក្សារួចហើយចំណាយលុយចោះខ្ញុំមិនថាអីទេប៉ិនកុំលេងរកស៊ីជឿតាំងពីម៉ែពីឪមកចុងដូចមិនដឹងអីហើយលុយពិបាករកចិត្តងាប់នេះដល់តែរដូវបិណ្ឌភ្ជុំកូននៅថៃផ្ញើទៅល្មៀសស្បាយហើយសូថាបានស្អីបានអាចោថងយាមទៅទៀតសឹកជួនកាលអត់បានមកទឹកផងសក់អត់ដោះផងកាហើយកាប៉ិតទោះវាមិនមែនសឹកដោះស្បង់ចេញទេណាវាសឹកតាំងពីនៅក្នុងស្បង់នោះម៉េចបានជាមកទឹកនឹងស្រាប់តែដោះតែស្បង់ចេញកាបរោយអញថាហូរនេះសឹកក្នុងស្បង់ហ្មងនេះសឹកក្នុងស្បង់តែហ្មងហើយអញ្ចឹងអីវិញណាបងប្អូនហើយយាយគាត់ក៏ថាអូយកាលពីយើងធ្វើបុណ្យគេនៅលោកទេយើងបានខ្លាំងឋានសួគ៌ហើយឥឡូវលោកទៅធ្វើអីធ្វើទៅអញថាអូយបងប្អូនឲ្យ4000វត្តខ្ញុំមកឈឺក្បាលវិលមុខបងប្អូនសងៃបើខ្លួនខ្ញុំផ្ទាល់ឡះលោកអស់ហ្នឹងបោកខ្ញុំមិនបានទេបងប្អូនពួកអាចោថងយាមបោកខ្ញុំមិនបានទេប៉ុន្តែខ្ញុំខ្មិចប្រាជ្ញមិនកើតបងប្អូនអ្នកមានរក្សាខ្សត់ដោយសម្ពុតវត្តពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពើនៅសំបានខ្មិចវាអត់បានណាបងប្អូនអញ្ចឹងបានថាដំបងដៃបំផុតតែមនុស្សត្រូវយល់ពី universe យល់ពីធម្មជាតិជុំវិញខ្លួនថាវាមានរបៀបម៉េចវាបែកធ្លាយរបៀបម៉េចរួមទាំងខ្លួនយើងផងដល់ទី2បងប្អូនបានសិក្សាអំពីមេរៀនធ្វើឲ្យមានតម្លៃក្នុងជីវិតខ្ញុំឃើញគេនិយាយគ្នាខ្ញុំចេះអង្គុយសម្លឹងពីចង្ងាយទៅវានិយាយរឿងអីនោះចេះមើលទៅគេថាអូមនុស្សល្ងងពេញផែនដីមែនអត់មាននិយាយរឿងអីនិយាយកូនបងប្អូនកូនណាបងប្អូនឯងខ្មិចភ្នែកគិតពិចារណាតិចមើលកូនណាដែលកើតមកទាំងយើងទាំងគេឥឡូវថាយើងប៉ុណ្ណឹងទាំងអស់នេះតើកើតមកព្រោះរឿងអីហ្នឹងអញមិនដឹងដែរម៉ែអញបង្កើតមកព្រោះរឿងម៉ែហ្នឹងហើយសួរម៉ែមើលថាបានបង្កើតមកម៉ែអញបង្កើតមកព្រោះរឿងខ្ញុំហ្មងអត់ទេរឿងអញអញដូចចង់បានកូនហ្មងវិញហេកុំយកកូនបែអញយកអញយកដល់តែយក4 5មកបងប្អូនគាត់ទៅបាត់ទៅស្រាប់តែកូន5 6ហ្នឹងដល់ខ្ញុំមើលមកឈុំអូផ្ទះនេះមានកូន5តិចទៀតអាហ្នឹងចាស់អាកូន5ហ្នឹងអាយុ80ទៅមកឈុំ5ចូលមកឈុំតាមក្រោយគ្នាបន្តទៅគ្នាអាមកឈូ5ហ្នឹងដោយសារអីដោយសារម៉ែវិញហ្នឹងថាជុំដូចអត់មានការងារអីធ្វើចុងក្រោយងាប់ចោលហើយអាកូនហ្នឹងចឹងបន្តកតុយគ្នាទៀតដូចដេកលក់ចឹងបងប្អូនខ្ញុំថាជុំមិនបានពិភពលោកអីក៏ល្ងឹតមែនហ៎ធ្វើអាការងារអីចឹងនោះខ្ញុំហ្មងបងប្អូនរស់ដោយបងប្អូនចឹងមួយថ្ងៃបងប្អូនខ្ញុំខ្ជិលរស់ហ្មងរស់តែមួយថ្ងៃខ្ញុំមានអារម្មណ៍ធុញហើយរស់មិនបានធ្វើជាប្រយោជន៍ដល់ពិភពលោកហ៎មិនបានបន្សល់ទុកគេមរតកសម្រាប់ភពផែនដីបងប្អូនខ្ញុំអត់មានអារម្មណ៍ចង់រស់តែ2ថ្ងៃ3ថ្ងៃខ្ញុំចាប់ផ្ដើមធុញនឹងជីវិតហើយហើយខ្ញុំឃើញគេរត់តបាយស៊ីមិនបានផងគេអត់ធុញនឹងជីវិតសោះអញ្ចឹងហ៎ខ្ញុំក៏មិនធុញម្ល៉េះខ្ញុំមានបាយស៊ីស្រួលតែខ្ញុំធុញហ្មងតើតរកការងារជាឧត្តមគតិដាក់ឲ្យជីវិតទៅបងប្អូនបានខ្ញុំយល់ថាការងារប្រចាំថ្ងៃបើយើងមានតម្លៃខ្ញុំគិតអញ្ចឹងបងប្អូនបានសប្ដាហ៍ថ្ងៃខ្ញុំខំប្រឹងបរៀនឲ្យបងប្អូនគិតឃើញដល់ខ្លួនឯងការងារអីក៏ដោយគិតពីតម្លៃThank you.
ដោយពូជសម្ព័ន្ធ